អង្គការវិចិត្រករខ្មែរដើម្បីកុមារមានទីតាំងស្ថិតនៅភូមិក្រាំងពងរោសង្កាត់ក្រាំងពងរោខណ្ឌដង្កោរាជធានីភ្នំពេញអង្គការវិចិត្រករខ្មែរដើម្បីកុមារគឺជាអង្គការមួយក្នុងចំណោមអង្គការដទៃទៀតដែលបានដឹកកំពុងដំណើរការរបស់ខ្លួនក្នុងការបណ្ដុះបណ្ដាលដល់កុមារនៅក្នុងសហគមន៍ឲ្យមានជំនាញបន្ថែមលើចំណេះដឹងទូទៅជំនាញដែលអង្គការនេះបានបង្ហាត់បង្រៀនលោកអ្នកប្រកាសជាជ្រាប ព្រោះត្បិតអីឈ្មោះរបស់អង្គការមានពាក្យថាវិចិត្រករខ្មែរដូច្នេះមិនមានអ្វីដែលធ្វើឲ្យសង្ស័យទៅលើមុខវិជ្ជាដែលកុមារាកុមារីត្រូវរៀនបន្ថែមនោះឡើយកុមារាកុមារីនៅក្នុងសហគមន៍មានអាយុ 5 ទៅ 6 ឆ្នាំឡើងទៅពួកគេតែងតែឆ្លៀតពេលទំនេរនៃម៉ោងសិក្សាចំណេះដឹងទូទៅបាននាំគ្នាមកកាន់ទីនេះដើម្បីបានសិក្សាបន្ថែមនៅជំនាញមួយចំនួន ដូចជាគំនូរចម្លាក់និងការងារហត្ថកម្មច្នៃបង្កើតនៅគំនិតថ្មីៗបន្ថែមទៀតលោកព្រំវិចិត្រដែលជាស្ថាបនិកនៃអង្គការរួមជាមួយនឹងលោកគ្រូឯទៀនដែលមានជំនាញឯកទេសលើសិល្បៈគំនូរនិងចម្លាក់លោកអ្នកទាំងអស់បានចំណាយពេលវេលារបស់ខ្លួនក្រៅពីការងារស្នូលឆ្លៀតពេលទំនេរក៏ចូលរួមចែករំលែកនៅចំណេះដឹងដែលខ្លួនមានដល់កុមារកំព្រានិងកុមារដែលក្នុងគ្រួសារមានភាពខ្វះខាត ឲ្យបានចូលមកសិក្សានៅទីនេះជៀសវាងការដើរលេងឥតប្រយោជន៍ម្ល៉ោះហើយនៅពេលមានកន្លែងសិក្សាជំនាញវិជ្ជាជីវៈនៅក្នុងសហគមន៍របស់ខ្លួនបែបនេះក៏ជាការងារមួយដ៏ល្អដែរព្រោះគេបានសិក្សាបន្ថែមនៅចំណេះដឹងទូទៅពីសាលាហើយហើយគេបានចាប់យកជំនាញបន្ថែមទៀតដែលធ្វើឲ្យគេក្លាយទៅជាកូនល្អសិស្សល្អរបស់ឪពុកម្ដាយនិងសង្គម ដោយសារតែការស្រឡាញ់នៅជំនាញរបស់ខ្លួនក៏ដូចជាចង់ឲ្យកូនចៅជំនាន់ក្រោយមានការយល់ដឹងបន្ថែមនៅជំនាញនេះបើទោះបីថាការងារដែលបានបានកំពុងធ្វើមានជួបនៅផលលំបាកខ្លះក៏ពិតមែនតែលោកព្រំវិចិត្រក្នុងនាមលោកជានាយកនៃអង្គការវិចិត្រករខ្មែរដើម្បីកុមាររួមជាមួយនឹងលោកគ្រូឯទៀតខិតខំសាបព្រោះនៅជំនាញទាំងនេះមួយរយៈកាលកន្លងមកក៏ឃើញថាចេញជាផ្លែផ្កាគួរឲ្យកត់សម្គាល់ បាទទោះបីជាកុមារាកុមារីទាំងអស់ដែលបានបានកំពុងសិក្សានៅទីនេះមានខ្លះគេចេះធ្វើទៅបានយ៉ាងល្អនៅរូបភាពមួយចំនួនក៏ដូចជាចម្លាក់ដែលឆ្លាក់ហើយឃើញគួរឲ្យកោតសរសើរក្មេងដែលកំពុងសិក្សាជំនាញវិជ្ជាជីវៈផ្នែកគំនូរចម្លាក់នៅក្នុងអង្គការវិចិត្រករខ្មែរដើម្បីកុមារពួកគេទទួលបាននូវការអប់រំមួយដ៏គួរឲ្យប្រសើរសម្រាប់កុមារាកុមារី ការលើកឡើងយ៉ាងដូចនេះដោយហេតុថាគេទទួលបានផលប្រយោជន៍ច្រើនព្រោះនៅពេលគេសិក្សាចំណេះដឹងទូទៅនៅសាលាហើយពេលគេសល់ម៉ោងទំនេរពីសិក្សាគេក៏ឆ្លៀតមកអង្គការវិចិត្រករខ្មែរដើម្បីកុមារដើម្បីសិក្សាចំណេះជំនាញខាងសិល្បៈគំនូរចម្លាក់និងការងារហត្ថកម្មដែលជាមុខវិជ្ជាមាននៅក្នុងអង្គការហើយជំនាញនេះត្រូវបានបង្ហាត់បង្រៀនដោយលោកគ្រូដែលមានជំនាញឯកទេសច្បាស់លាស់ម្ល៉ោះហើយ ពេលគេបានសិក្សាទើបធ្វើឲ្យស្នាដៃដែលគេធ្វើបានយើងឃើញមានសោភ័ណភាពនិងល្អត្រឹមត្រូវទៅតាមក្បួនខ្នាតគួរជាទីចាប់អារម្មណ៍ ឥឡូវនេះសកម្មភាពរបស់លោកគ្រូនៅក្នុងអង្គការវិចិត្រករខ្មែរដើម្បីកុមារ នៅតែដំណើរការបង្ហាត់បង្រៀនកុមារាកុមារីទៅតាមជំនាញរបស់ខ្លួនដោយទឹកចិត្តអំណរនិងជ្រះថ្លាក្នុងការផ្ដល់នូវពុទ្ធិផ្នែកជំនាញវិជ្ជាជីវៈរបស់គេដូច្នេះឆ្លៀតក្នុងខណៈនេះកម្មវិធីកំណត់ឆ្នៃបង្កើតរបស់ទូរទស្សន៍ BTV ក៏សូមបង្ហាញជូនលោកអ្នកទស្សនាបន្តទៀតនៅកិច្ចសម្ភាសន៍រវាងក្រុមការងារយើងជាមួយលោកព្រំវិចិត្រដែលជាស្ថាបនិកនៃអង្គការវិចិត្រករខ្មែរដើម្បីកុមារស្ដីពីដំណើរការមួយចំនួននៅក្នុងអង្គការ ខ្លឹមសារមានដូចតទៅ
បជូនដល់លោកលោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីគំនិតច្នៃបង្កើតមានផ្សាយជូនលោកអ្នកនាងទស្សនានៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 10:30 នាទីព្រឹកនិងថ្ងៃអាទិត្យវេលាម៉ោង 1:00 រហូតដល់ម៉ោង 2:00 រសៀលសូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាបន្តបន្តដោយតទៅតាមលោកជំទាវលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីលោកនាងបាននឹងកំពុងទស្សនាកម្មវិធីកំណត់ឆ្នៃបង្កើតនៃស្ថានីយ៍ទូរទស្សន៍ BTV ដែលបង្ហាញជូនលោកនាងនៅសកម្មភាពមួយចំនួនដែលកុមារាកុមារីបាននឹងកំពុងគូឆ្លាក់ចាស់ហើយរូបភាពទាំងអស់ហ្នឹងគឺល្អល្អមែនតែនហើយឥឡូវហ្នឹងនាងខ្ញុំសូមអនុញ្ញាតជួបជាមួយនឹងលោកព្រំវិចិត្រលោកគឺជាស្ថាបនិកនៃអង្គការវិចិត្រករខ្មែរដើម្បីកុមារតែការងារទាំងអស់ហ្នឹងដំណើរការបែបណាក៏សូមក្រុមជួយលោកនាងតាមដានទស្សនានាងខ្ញុំសូមអនុញ្ញាតជួបជាមួយនឹងលោកវិចិត្រដែលមានខ្លឹមសារជាបន្តបន្តដោយតទៅចាសូមក្រុមជួយចាអញ្ចឹងឥឡូវនេះលោកវិចិត្រយើងបានឆ្លៀតពេលវេលាហ្នឹងសម្រាប់បន្តិចលោកវិចិត្រណាចានាងខ្ញុំឃើញថាលោកកំពុងតែមមាញឹកជាមួយនឹងបងប្អូនកុមារាកុមារីហើយបែបហ្នឹងលោកនាងក៏បានឃើញដែរសកម្មភាពពួកគេណាប៉ុន្តែឥឡូវហ្នឹងដោយនាងខ្ញុំបានដឹងរឿងរ៉ាវខ្លះដែរសូមអនុញ្ញាតជម្រាបហៅថាលោកគ្រូហ្មងបាទចាពោលថាលោកគ្រូបានឆ្លងកាត់នៅវគ្គគ្រូកសលវិក្រតកាអីធំត្រូវអញ្ចឹងទេយើងថាលោកគ្រូក៏មិនខុសដែរព្រោះឥឡូវហ្នឹងកំពុងតែបង្ហាត់បង្រៀនបងប្អូនថែមទៀតចាអញ្ចឹងឥឡូវនេះលោកគ្រូវិចិត្រដោយនេះខ្ញុំចង់ដឹងពីរឿងរ៉ាវសាវតាខ្លះខ្លះដែលធ្វើឲ្យលោកគ្រូហ្នឹងចំណាប់អារម្មណ៍មកចាប់យកការងារជំនាញហ្នឹងអញ្ចឹងសូមអនុញ្ញាតជម្រាបជូនដល់លោកអ្នកនាងបន្តិចទៅលោកគ្រូណាបាទចាបាទជំរាបសួរខ្ញុំបាទព្រមចិត្តជានាយកអង្គការចាត់កោះខ្មែរដើម្បីកុមារទីនេះដំបូងជាចំការស្វាយទេកំណត់ដំបូងបាទកំណត់ដំបូងគឺយើងមកកូនក្មេងនៅទីនេះចាឲ្យមកជួយទាញទយោទាញអីកន្លែងដាំបន្លែដាំអីចឹងចាដាក់ទឹកស្វាយដែរដល់ចឹងយើងចេះសួរគាត់ថាគាត់ធ្វើអីធំឡើងហ្នឹងបករៀនសូត្រអីទាំងអស់ហ្នឹងចាបាទតែចឹងបានខ្ញុំគិតថាយើងត្រូវបើកអីមួយសម្រាប់កូនក្មេងអត់ហ្នឹងឯងអឺបាទអញ្ចឹងខ្ញុំចាប់ផ្ដើមគិតថាខ្ញុំមានចំណាញផ្នែកខាងចិត្តកោបាទផ្នែកខាងអាតនឹងចេះច្រើនដល់អញ្ចឹងបាទយើងចាប់ផ្ដើមធ្វើការងារនេះអង្គការចិត្តកោខ្មែរដើម្បីកុមារយើងខ្ញុំនឹងទី1គឺយើងចង់ឲ្យទិសដៅរបស់យើងខ្ញុំគឺកុមារនិងយុវជនត្រូវឆ្លងកាត់ការអប់រំបែបសិល្បៈកំនូនិងឈានដល់បំណងជីវិតពិតប្រាកដមួយនៅថ្ងៃអនាគតសម្រាប់ពួកគេបន្ទាប់ពីនឹងមកបាទយើងចាប់ផ្ដើមបង្ហាត់បង្ហាញកូនក្មេងពីគំនូរមូលដ្ឋានបាទគំនូរដំបូងផុតដែលអ្នកអត់ចេះសោះចាប់ដើមរៀនដំបូងដូចជាយើងរៀនចាញ់អ្នកក្នុងសាស្ត្រដូចគ្នាបាទចំណេះដឹងចាល់ឡើងជាបណ្ដាបណ្ដាបន្តតិចតិចរហូតបាទហើយការសិក្សាគំនូរគឺកូនក្មេងគាត់ចាប់បាន15នាទីដូច្នេះក្នុងពេលដែលយើងបង្ហាត់នឹងយើងត្រូវគិត15នាទីដែលយើងបរៀនគាត់នឹងឲ្យគាត់ចាប់យកអីខ្លះចំណុចណាខ្លះដែលយើងគូឲ្យគាត់ចេះដឹងបាទហើយទាញម្ដងបដាតិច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 បាទហើយតាមនឹងការគូក៏យើងទៅបជ្រាបហត្ថកម្មយើងរើចំណាញអីឲ្យពួកគាត់បាទហើយខ្ញុំជាចិត្តកោឲ្យយើងគេជាគ្រូបរៀនម្នាក់ហើយខ្ញុំធ្វើការនៅក្រសួងរំជាតិនៅយុតាមស្រាវជ្រាវនិងគរុកសលយើងខ្ញុំទទួលផ្នែកខាងធ្វើកម្មវិធីគំនូរពីឆ្នាំទី1ដល់ទី12ជាសិក្សាសង្គមដែលយើងរៀននឹង
បាទខ្ញុំអ្នកឯកចង់ខ្ញុំទីកំនូនឹងសុំសុំសួរអធិស្ឋានកម្មសាសន៍លោកវិចិត្របាទចង់មានន័យថាកំនូគូនៅក្នុងសិភើសិក្សាទូទៅមេរៀនភាសាខ្មែរហ្នឹងមែនបាទសិភើសិក្សាកំនូបាទបាទហ្នឹងឯងបាទគឺយើងធ្វើពីអ្នកទី1រហូតដល់ទី12តែម្ដងបាទហើយយើងនៅពេលហ្នឹងក៏យើងចង់ចាប់ដើមសុំលោករដ្ឋមន្ត្រីហ្នឹងថាគូតែមានហ្វុនអសយើងមួយសម្រាប់ក្រសួងយើងសម្រាប់យកឋានសារជាគ្រូសាស្ត្រហ្នឹងតែអញ្ចឹងមកគាត់
ិតឆ្នាំ1995ហ្នឹងបាទដល់អញ្ចឹងយើងដាក់ភ្នំពេញ95ហ្នឹងមកបាទបាទហើយយើងបានមើលបានអានតាំងពីហ្នឹងមកយើងដូរប៉ុនអសនទូលរងថ្ងៃហ្នឹងមកបាទបាទដល់អញ្ចឹងនៅកន្លែងទីនេះគឺកូនក្មេងយើងចង់ឲ្យគាត់ចេះគំនូរចា៎យើងចង់ឲ្យកុមារនិងយុវជនឆ្លងកាត់ការអប់រំបែបសិល្បៈគំនូរបានច្រើនដើម្បីគាត់ដាស់ដូរអាយុបត់របស់គាត់គាត់ចេះច្នៃប្រឌិតគាត់ចេះធ្វើអ្វីៗទាំងអស់បាទពួកឯងរូបភាពអ្វីក៏ដោយវាចេញពីការសម្បិនហ្នឹងទៅជារូបភាពដូចនេះយើងបង្រៀនគាត់ឲ្យចេះសម្បិនបានច្រើនការគិតបានច្រើនបាទហើយដូចដូនតាយើងសោះទុកច្រើនណាស់គំនូរចម្លាក់ហ្នឹងដូចនេះយើងបន្តទៀតដើម្បីបន្តបានតើយើងបង្កើតជាសាលាមួយសម្រាប់កូនក្មេងនៅស្រុកនេះចា៎បាទតើខ្ញុំគិតថាជាសមាគមឯងដល់ទៅសមាគមសុពុមាថាឯងសមាគមទូចហ៎ហើយគេអត់ស្អីយល់ទេសមាគមហ្នឹងដល់អញ្ចឹងមកខ្ញុំបើកជាអង្គការហ្នឹងឡើងដល់អង្គការក៏យើងដាក់ឈ្មោះអង្គការវិចិត្រករទៀតមូលហេតុអីព្រោះយើងចង់បណ្ដុះបណ្ដាលកូនក្មេងផ្នែកខាងហ្នឹងតែអង្គនូចម្លាក់ហ្នឹងឯងបាទចា៎ដូច្នេះកូនក្មេងនៅស្រុកនេះតាំងពីអាយុ17ចុះឃើញគាត់ឲ្យគាត់ជិះផុតពីអវ័យដែលថាអាក្រក់ខ្ញុំសប្បាយចិត្តមែនទែនដោយសារគាត់ចូលទីនេះទាំងអស់មកសិក្សារៀនសូត្រពីយើងហើយក៏មកទូទួយគាត់ចេះបတ်ស្លឹកពិលចេះអីដោយសារយើងជួយគាត់ឲ្យគាត់ចេះក្នុងចិត្តគាត់ឲ្យគាត់ចេះប្រមូលផ្ដុំចេះស្ងប់ចិត្តនិងចេះអធន់ចិត្តគាត់ចេះច្នៃប្រឌិតក្នុងការរូបភាពទាំងអស់ហើយយើងយកស្លឹកពិលមកដោយសារបើយើងរកអីល្អយើងតែចេញលុយដូចនេះយើងទៅរើសលឹងពិលពីវត្តមកបាទពីវត្តមកនាំគ្នាបတ်ហើយយើងបរៀនគាត់បတ်ធ្វើអត្តកម្មដោយដៃហ្នឹងហើយចាបាទនិយាយអញ្ចឹងអ្វីដែលលោកវិចិត្របានលើកឡើងមានន័យថាលោកវិចិត្រមានជំនាញខាងគ្រូកសាលហ្នឹងហើយចាដោយសារតែលោកវិចិត្រជាមន្ត្រីនៃក្រសួងអប់រំយុវជននិងកីឡាណាចាលោកវិចិត្របម្រើការតាំងពីឆ្នាំណាមកនៅក្រសួងអប់រំយុវជននិងកីឡានេះខ្ញុំនិយាយរួមថ្ងៃ1ខែ10 79ខ្ញុំចូលជាគ្រូហើយ79ជាគ្រូតាហើយបាទអូចូលពីនេះមកចាបើអញ្ចឹងលោកគ្រូខ្ញុំហ่าអរគុណណាព្រោះអញ្ចឹងលោកគ្រូវិចិត្របានមានប្រសាសន៍មុនហ្នឹងថាសភើពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12ហ្នឹងរួមជាមួយនឹងលោកគ្រូដល់ទៅទៀតចាបានន័យថាចាលោកជាអ្នកគូរូបភាពនៅក្នុងហ្នឹងដូចជាមានអីខ្លះណោះរូបភាពហ្នឹងនោះយើងរៀនគំនូរភាសាខ្មែរភូមិវិជាចាសិក្សាសង្គមសិក្សាសង្គមជាសិក្សាសង្គមហ្មងចាតែម្ដងដែលយើងបង្កើតកម្មវិធីគំនូរពីថ្នាក់ទី1តើកូនមេញថ្នាក់ទី1មានកម្រិតប៉ុន្មានយើងត្រូវធ្វើគំនូរប៉ុន្មានឲ្យសមនោះចាបាទទី2ទី3យ៉ាងហ្មងដល់ទី12អូយនេះខ្ញុំមានអារម្មណ៍ថាដូចជាមានអារម្មណ៍ភ្ញាក់ផ្អើលច្រើនណាព្រោះអញ្ចឹងនេះខ្ញុំក៏បានរៀននេះខ្ញុំចូលរៀនឆ្នាំ81នេះខ្ញុំបានចូលសិក្សាឲ្យព្រោះត្រឡប់មកពីរបបប៉ុលពតយើងដល់វ័យសិក្សាហ្មងណាបានឃើញសិភើសិក្សាសង្គមជាច្រើនមានគំនូរហើយដឹងអីក្នុងហ្នឹងបោះលោកគ្រូវិចិត្រនៅក្នុងហ្នឹងហើយនេះខ្ញុំរៀនស្រាប់តែឥឡូវហ្នឹងឯងឥឡូវលោកគ្រូគិតមើលនេះខ្ញុំរៀនហើយកូននេះខ្ញុំរៀនដែរហើយរៀនសិភើរបស់ម៉ាក់វានឹងដដែលអញ្ចឹងបានន័យថាយើងសិក្សាសិភើរបស់លោកគ្រូដែលលោកមានវ័យចំណាស់ហ្នឹងលោកបានបន្សល់ស្នាដៃទុកនៅណាពួកយើងសិក្សាទាំងអស់គ្នាហ្នឹងនេះខ្ញុំជឿជាក់ថាលោកអ្នកនាងមួយចំនួនមានដាបៃតាមួយចំនួនអត់បានដឹងទេឃើញថាចេញពីក្រសួងអប់រំនយោបាយកឋានសិក្សាស្រាវជ្រាវនឹងមែនហើយសពស្ាយនឹងហើយក៏ប៉ុន្តែមិនដឹងថាលោកអ្នកទាំងអស់នឹងមានប្រភពបែបណាអីបែបណាអញ្ចឹងថ្ងៃនេះលោកអ្នកនាងបានស្គាល់ហើយលោកគ្រូវិចិត្រក្នុងចំណោមលោកគ្រូដតីទៀតដែលបាននឹងកំពុងតែធ្វើការងារទាំងអស់នឹងណាឲ្យកូនចៅបានរៀនសូត្រជាការងារល្អណាអញ្ចឹងនៅពេលដែលកាន់សិភើសិក្សាសង្គមតាំងពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12ហ្នឹងមើលទៅនឹកឃើញអូបងលោកគ្រូវិចិត្រសាចាដោយសារតែមានការចេះដឹងបែបនឹងហើយបានជាមានគំនិតបង្កើតអង្គការនេះឡើងចា
hay ca bằng ca ăn ca đi tiệt sao mua là hết để sao ta lục khổ miên chủng niên nâng hay môi bệnh tiết chân ơi con trai dương nâng ban che chủng này đang tu tới hay miên chủng niên môi cho bạn lọt tiền á chủng này đang bị xe mệt tiền vấn thế ở đây đây nên chăm chạp ở rắm môi tiền đó nè lục khổ bạn lượng là thế làm mấy ở con trai nâng ạ quạt nó về để quạt miên chủng này đang hay quạt chạp vô chủng niên nâng chứ bởi dương vậy bị phải cái ruột của sao tại dương thở thôi mấy đồng ai cũng ai bắt qua ca sạc sạc bắt quạt